អ្វីដែលបងប្អូនទន្ទឹងរង់ចាំជាយូរមកហើយចាជាពិសេស fan fan របស់អ្នកគ្រូលីនដាដែលតែងតែសួរថាអង្ការណាបើខុសថ្មីអង្ការណាបើខុសថ្មីចង់ចូលរៀនចាឥឡូវបើកអីណាសាងអារម្មណ៍សោកស្ដាយស្រូបទាញលុយចាអារម្មណ៍គឺជារឿងសំខាន់ច្បាប់ស្រូបទាញអារម្មណ៍គឺសំខាន់បំផុតចាការស្រូបទាញបានឬមិនបានគឺអាស្រ័យលើអារម្មណ៍នឹងឯងអ្នកខ្លះឆ្ងល់ថាខ្ញុំធ្វើគ្រប់យ៉ាងហើយហេតុអីក៏ខ្ញុំស្រូបលុយតបបានទៀតចាដោយសារតែយើងខ្វះអារម្មណ៍សោកស្ដាយអញ្ចឹងចូលរៀនខុសមួយនេះដើម្បីឲ្យយល់កាន់តែច្បាស់ពីការសាងអារម្មណ៍បែបណាដើម្បីស្រូបលុយបានហើយមួយវិញទៀតតើយើងអាចសាងអារម្មណ៍សោកស្ដាយតាមវិធីណាខ្លះព្រោះមនុស្សយើងមិនអាចខាងសុកសុកទៅធ្វើអារម្មណ៍សោកស្ដាយបានទេគឺគេមានវិធីសាស្ត្រមានតិចនិចដើម្បីធ្វើឲ្យអារម្មណ៍យើងវាខ្លាយទៅជាអារម្មណ៍ដែលស្ដុកស្ដំដែលអាចស្រូបទីបានចាអញ្ចឹងបើសិនជាបងប្អូនចង់យល់ឲ្យកាន់តែច្បាស់ត្រង់ចំណុចមួយនេះគឺអាចចូលរៀនជាមួយនឹងខុសថ្មីរបស់នាងខ្ញុំបានដែលមានឈ្មោះថាសាងអារម្មណ៍ស្ដុកស្ដំស្រូបលុយតម្លៃ18ដុល្លារបានចូលរៀនអ្នកដែលចោះឈ្មោះឥឡូវនេះគឺបានហ្វ្រីជាកាដូទៅវិញបានមានន័យថាខ្ញុំជូនជាកាដូទៅវិញហើយបានចូលរៀនហើយសម្រាប់លុយដែលទទួលបានគឺនាងខ្ញុំនឹងយក 50% ទៅធ្វើបុណ្យអញ្ចឹងដូចតែអ្នកនរគ្នាចូលធ្វើបុណ្យដែររួមសាងបុណ្យជាមួយគ្នាសាងបុណ្យសកលជាមួយគ្នាចាហើយសម្រាប់បងប្អូនដែលចូលឥឡូវមិនតាន់ចង់និយាយថាអ្នកដែលនៅគិតយូរវែងឆ្ងាយអត់តាន់ចង់ចូលអីចានៅពេលដែលខ្ញុំបរិញ្ញាបត្រគឺខុសនឹងតម្លៃ18ដុល្លារដដែលប៉ុន្តែអត់មានហ្វ្រីកាដូជូនទេចាអញ្ចឹងចុះឈ្មោះឥឡូវគឺមានទទួលបានហ្វ្រីកាដូជូនណាចាអញ្ចឹងរួមរាន់ឡើងថ្ងៃច័ន្ទជួបគ្នាចាថ្ងៃច័ន្ទនេះគឺខ្ញុំចាប់ដើមបង្រៀនហើយចូលរៀនតាន់កាលហើយគឺយើងបានថាអពលល្អក៏ដូចជាការសួរនាំបានយើងចង់សួរចង់អីយើងអាចខមមិនសួរបានភ្លាមៗអញ្ចឹងណាហ្នឹងហើយហើយនៅក្នុងខននោះក៏ខ្ញុំហ្វ្រីជាមួយនឹងវិធីសាស្ត្រប៊ូត TikTok ឲ្យមួយដែរចាព្រោះអ្នកខ្លះក៏ចង់ចេះប៊ូត TikTok រស់ស៊ីឥឡូវគឺមិនត្រឹមតែប៊ូផេកទេគេប៊ូដល់ TikTok ទៀតប៊ូត TikTok ចំណាយលុយតិចបានផលច្រើនចាអញ្ចឹងថែមខុសមេរៀនប៊ូត TikTok ជួយមួយទៀតណាពិសេសខ្លាំងមែនទែនអញ្ចឹងក៏ផ្លេច inbox ជួយផ្លេចលឿនអរគុណ